នេះជាការបង្ហាញក្បាច់គុណខ្មែរដោយសវត្ថិភាពសេះបុកស៊ីងអំឡុងពិធីបុណ្យអុំទូកបណ្ដែតប្រទីបឬកន្ទូងខួបលើកទី15នៅទីក្រុងឡូវែលរដ្ឋម៉ាសាឈូសិតកិច្ចការការីឡាកោដែលចេះធ្វើជាចាញ់ឬធ្វើជាដួលគឺជាអ្នកទទួលបានសម្ដែងគាំទ្រច្រើនជាងគេក្នុងការបង្ហាញក្បាច់គុណនេះរីឯកីឡាករដែលជ្រុះដៃវាយប៉ះលើដៃគូសម្ដែងមិនត្រូវបានអ្នកគាំទ្រអបអរសាទរ ដោយការប្រកួតប្រដាល់ទូទៅទីការសម្ដែងនេះមានគោលបំណងជាសំខាន់ដើម្បីបង្ហាញនិងរក្សាកេរដំណែលក្បាច់គុណរបស់កតោខ្មែរកុមារីប្រិតនីដែលបានហាត់ប្រដាល់តាមក្បាច់គុណខ្មែររយៈពេល 5 ខែមកហើយនេះបាននិយាយថាខ្ញុំហាត់ប្រដាល់ដើម្បីឲ្យខ្លួនខ្ញុំរឹងមាំគាត់ជាគ្រូបង្ហាត់ហើយជាឪពុករបស់ខ្ញុំគាត់ឈ្មោះនួនសូរិយា រីឯកុមារីអានីសាដែលជាដៃគូរបស់ប្រិតនីក៏មានបំណងដូចគ្នាដែរក្នុងការហាត់ក្បាច់គុណខ្មែរនេះ And I do kickboxing ខ្ញុំរៀនប្រដាល់តាមក្បាច់ខ្មែរដើម្បីការពារខ្លួនខ្ញុំរៀនប្រដាល់នេះបាន 5 ខែហើយលោកនួនសូរិយាជាកីឡាករប្រដាល់មកពីប្រទេសកម្ពុជាមកបង្ហាត់ក្បាច់គុណខ្មែរនៅទីក្រុងឡូវែលនេះជិតមួយឆ្នាំហើយ លោកនិយាយថាលោកមិនមានកូនសិស្សឋិតថេរទេគឺមានតែប្រហែល10នាក់ប៉ុណ្ណោះ ខ្ញុំមកអម្រេចហ្នឹងមកដើម្បីបង្ហាត់ក្បាច់គុណខ្មែរហើយហាត់ខ្ញុំមកនេះប្រហែលជា 16 ខែហើយលោកសូរិយាឲ្យដឹងថាចំណូលពីការហាត់ប្រដាល់នេះមិនអាចទ្រទ្រង់ជីវភាពរបស់លោកបានទេហើយឥឡូវអត់ដឹងថាកូនសិស្សតិចពេកហើយយើងទៅបើកថ្មីអញ្ចឹង ការបង្ហាញក្បាច់គុណខ្មែរដោយសវត្ថិភាពនេះគឺជាផ្នែកមួយនៃកម្មវិធីសម្ដែងលើឆាកឆ្លាស់គ្នាជាមួយរបាំចម្រៀងសម័យនិង hip hop របស់អាមេរិកកាំងសម័យថ្មីចម្រៀងតាមប្រពៃណីជំនឿចិត្តអាមេរិកកាំងដើមកំណើតអាស៊ីអាគ្នេយ៍រាយការណ៍ពីទីក្រុងឡូវែលរដ្ឋម៉ាសាឈូសិតខ្ញុំពិនស៊ីសវណ្ណ VOA សំឡេងសហរដ្ឋអាមេរិក